មានអ្នកខ្លះហ៊ានលះបង់សាច់ស្រស់ឈាមស្រស់ដើម្បីការពារជាតិមាតុភូមិរបស់ផងគេអ្នកខ្លះលះបង់ដើម្បីនឹងបាក់ពួកខ្លួនរបស់ផងគេអ្នកខ្លះលះបង់ដើម្បីក្រុមគ្រួសាររបស់ផងគេដូច្នេះខាងក្រោយពាក្យនៃការលះបង់គឺជារបស់គេរបស់គេរបស់គេគ្មានអ្នកណាដែលហ៊ានលះបង់សម្រាប់អ្នកដតីឬក៏ដើម្បីបបហេតខ្មាំងសត្រូវរបស់ផងខ្លួននោះឡើយនៅក្នុងព្រះគម្ពីរនិខមនាងចំពូក1ពីខ1រហូតដល់ខទី14យើងបានសិក្សាជាមួយគ្នាកាលពីវីដេអូមុនយើងឃើញថាស្ដេចស្រុកអេស៊ីបឬស្ដេចផារ៉ោនបានដាក់កូនចៅជនជាតិអ៊ីស្រាអែលឲ្យទៅជាទាសករបស់ផងខ្លួនបង្ខំគេឲ្យធ្វើការងារគឺសាងសង់ឃ្លាំងថ្វាយស្ដេចផារ៉ោនសាងសង់ក្រុងពីថំហើយនិងក្រុងរ៉ាំសេសយើងទាំងអស់គ្នាដឹងថានេះគឺជាផែនការរបស់ស្ដេចផារ៉ោនដែលចង់បំផ្លាញជនជាតិអ៊ីស្រាអែលជាមួយគ្នាយើងអានអំបញ្ញមិញនៅក្នុងខទី5ស្ដេចផារ៉ោនបានចេញបញ្ញត្តិឲ្យឈ្មោះស្រី2នាក់ដែលជាសាហេប្រឺរៀបចំផែនការសម្រាប់កូនប្រុសរបស់អ៊ីស្រាអែលចោលទាំងអស់គឺនៅពេលដែលកូនកើតមកមិនមែនកើតចេញផុតទេក៏ប៉ុន្តែរបៀបដែលឈ្មោះត្រូវបង្កើតគឺត្រូវធ្វើយ៉ាងណាឲ្យកូនប្រុសទាំងអស់នោះស្លាប់នេះគឺជាផែនការរបស់ស្ដេចផារ៉ោនខ្ញុំចង់ឲ្យអស់លោកអ្នកបងប្អូនពិនិត្យមើលលក្ខណៈពិសេសរបស់ព្រះគម្ពីរត្រង់នេះបន្តិចនៅក្នុងខទី15ព្រះគម្ពីរអត់បញ្ចេញឈ្មោះស្ដេចផារ៉ោនទេគឺប្រើពាក្យថាស្ដេចស្រុកអេស៊ីបផ្ទុយទៅវិញព្រះគម្ពីរបានបង្ហាញឲ្យយើងឃើញឈ្មោះស្ត្រី2នាក់ដែលជាឈ្មោះម្នាក់ឈ្មោះថាស៊ីប្រាហើយម្នាក់ទៀតឈ្មោះថាពូអាដូច្នេះយើងនឹងថាស្ត្រី2នាក់នេះពិតជាសំខាន់ណាស់នាងពិតជាមានចំណែកនៅក្នុងផែនការដែលព្រះជាអម្ចាស់ទ្រង់រៀបចំដើម្បីនឹងសង្គ្រោះជនជាតិអ៊ីស្រាអែលអរលោកអ្នកបងប្អូនត្រូវចាំថានៅកន្លែងណាដែលព្រះគម្ពីរប្រាប់ឈ្មោះនោះព្រះពិតជាចង់ប្រាប់យើងនៅរឿងអ្វីដែលចាំបាច់ម្យ៉ាងហើយជាពិសេសគឺស្ត្រីដែលព្រះគម្ពីរប្រាប់ឈ្មោះអ្នកទាំងអស់នោះគឺសុទ្ធតែជាមនុស្សដែលស្ថិតនៅក្នុងផែនការរបស់ព្រះជាមនុស្សដែលព្រះអង្គទ្រង់ប្រើជាពិសេសសម្រាប់ផែនការនៃសេចក្តីសង្គ្រោះរបស់ព្រះអង្គតើអស់លោកអ្នកបងប្អូនចាំថាស្ត្រីទាំងអស់នោះមានអ្នកណាខ្លះខ្ញុំលើកមួយចំនួនដូចជានាងរ៉ាហាប់នាងរស់នាងអេសទើរនាងម៉ារីទាំងអស់នោះគឺជាស្ត្រីដែលបានលើកឡើងបានបង្ហាញឡើងហើយប្រាប់ឈ្មោះឲ្យយើងទាំងអស់គ្នាបានដឹងត្រឡប់ទៅក្នុងរឿងរបស់ផងយើងវិញតើឈ្មោះមានតែ2នាក់ឬក៏យ៉ាងម៉េចនៅក្នុងប្រទេសអេស៊ីបនឹងយើងដឹងថាជនជាតិអ៊ីស្រាអែលមានគ្នាច្រើនណាស់រាប់លានអ្នកដូច្នេះឈ្មោះ2អ្នកមិនមែនគឺជាចំនួនដែលគ្រប់គ្រាន់សម្រាប់នឹងបម្រើសេវាកម្មនោះទេបើឈ្មោះមិនមែនមានតែ2អ្នកអញ្ចឹងមានន័យថា2អ្នកហ្នឹងគឺជាមេទៅលើឈ្មោះផ្សេងទៀតឬក៏យ៉ាងម៉េចចម្លើយគឺខ្ញុំអត់ដឹងក៏ប៉ុន្តែអ្វីដែលខ្ញុំដឹងនៅក្នុងកន្លែងនេះនៅក្នុងព្រះគម្ពីរនៅពេលដែលយើងនិយាយអំពីលេខ2គឺសំដៅទៅលើការសម្រេចចិត្តឬក៏ជាជម្រើសនោះគឺសួរថាតើជ្រើសរើសស្ដាប់បង្គាប់ស្ដេចផារ៉ោនដែលពួកគេមើលឃើញនឹងភ្នែកគួរឲ្យស្ងៃខ្លាចឬក៏ពួកគេត្រូវជ្រើសរើសនៅក្នុងការដែលស្ដាប់បង្គាប់ព្រះដែលពួកគេទាំងអស់គ្នាមើលមិនឃើញនេះគឺជាជម្រើស
នេះគឺជាជំរឿនដែលព្រះទ្រង់ដាក់ឲ្យជនជាតិអ៊ីស្រាអែលតើគេជ្រើសរើសទុកចិត្តព្រះឬក៏ពួកគេទាំងអស់គ្នាជ្រើសរើសនៅក្នុងការដែលចោះចូលនៅចំពោះការគំរាមកំហែងរបស់ស្ដេចផារ៉ោនទើបនៅក្នុងស្ថានភាពដ៏លំបាកហើយគ្រោះថ្នាក់យ៉ាងដូចនេះស៊ីប្រាហើយនឹងពូអាបានជ្រើសរើសនៅក្នុងការដែលស្ដាប់បង្គាប់ព្រះដូចជាអស់លោកអ្នកបងប្អូនបានមើលឃើញនៅក្នុងព្រះគម្ពីរបើទោះបីជាពួកគាត់ទាំងពីរនាក់មានការភ័យខ្លាចពួកគាត់ទាំងពីរនាក់មានការតក់ស្លុតនៅចំពោះស្ដេចផារ៉ោនយ៉ាងណាក៏ដោយក៏ប៉ុន្តែពួកគាត់ជ្រើសរើសនៅក្នុងការដែលទុកចិត្តព្រះនៅក្នុងការដែលស្ដាប់បង្គាប់ព្រះវិញនេះគឺជាគំរូនេះគឺជារូបភាពនៅក្នុងខទី17បានចែងថាប៉ុន្តែឈ្មោះទាំងនោះជាអ្នកកោតខ្លាចដល់ព្រះគេមិនបានធ្វើតាមបង្គាប់នៃស្ដេចស្រុកអេស៊ីបនោះឡើយគឺបានទុកកូនប្រុសឲ្យរស់នៅវិញអស់លោកអ្នកបងប្អូននាងស៊ីប្រាហើយនឹងពូអាចជ្រើសរើសនៅក្នុងការដែលទទួលយកនៅសវត្ថភាពផ្ទាល់ខ្លួនឬក៏សេចក្តីសុខផ្ទាល់ខ្លួនសម្រាប់គ្រួសាររបស់ផងគាត់ហើយខ្ញុំជឿថាស្ដេចផារ៉ោនពិតជាប្រទានឲ្យនៅលៀបសការៈសម្រាប់អ្នកទាំងពីរនោះប្រសិនបើអ្នកទាំងពីរនោះស្ដាប់បង្គាប់ហើយធ្វើតាមក៏ប៉ុន្តែផ្ទុយទៅវិញស៊ីប្រាហើយនឹងពូអាមិនបានធ្វើតាមបញ្ជារបស់ស្ដេចស្រុកអេស៊ីបនោះទេឬក៏ស្ដេចផារ៉ោននោះទេមូលហេតុអ្វីដែលអ្នកទាំងពីរមិនស្ដាប់តាមគឺដោយព្រោះតែនាងកោតខ្លាចដល់ព្រះការដែលនាងកោតខ្លាចដល់ព្រះនោះនាំឲ្យពួកនាងហ៊ានលះបង់នៅអ្វីទាំងអស់មិនថាសូម្បីតែជីវិតផ្ទាល់ខ្លួនរបស់ផងនាងខ្ញុំចង់នាំអស់លោកអ្នកបងប្អូនឲ្យមើលឃើញអំពីរូបភាពមួយសម្រាប់អ្នកដែលមិនជឿគេមើលឃើញទៅនាងទាំងពីរឃើញត្រឹមថានាងជាមនុស្សដែលជាតិនិយមតែប៉ុណ្ណឹងមានន័យថានាងគឺជាបុគ្គលគឺជាមនុស្សដែលហ៊ានលះបង់ប្រថុយគ្រោះថ្នាក់មិនថាគ្រោះថ្នាក់នោះរហូតដល់ជីវិតទេគឺដើម្បីអីដើម្បីជាតិសាសន៍របស់ផងខ្លួនក៏ប៉ុន្តែបទគម្ពីរបានប្រាប់ឲ្យយើងឃើញថានាងគឺជាអ្នកដែលកោតខ្លាចព្រះមិនមែនត្រឹមតែជាមនុស្សដែលជាតិនិយមទេតែនាងកោតខ្លាចដល់ព្រះតើគំរូរបស់ស៊ីប្រាហើយនឹងពូអាសបានបង្ហាញឲ្យយើងឃើញអ្វីអំពីព្រះយេស៊ូវដែលជាព្រះអង្គម្ចាស់នេះយើងមានអ្នកខ្លះហ៊ានលះបង់សាច់ស្រស់ឈាមស្រស់ដើម្បីការពារជាតិមាតុភូមិរបស់ផងគេអ្នកខ្លះលះបង់ដើម្បីនឹងបាក់ពួកខ្លួនរបស់ផងគេអ្នកខ្លះលះបង់ដើម្បីក្រុមគ្រួសាររបស់ផងគេដូច្នេះខាងក្រោយពាក្យនៃការលះបង់គឺជារបស់គេរបស់គេរបស់គេគ្មានអ្នកណាដែលហ៊ានលះបង់សម្រាប់អ្នកដតីឬក៏ដើម្បីបបហេតុខ្មាំងសត្រូវរបស់ផងខ្លួននោះឡើយក៏ប៉ុន្តែមានតែព្រះយេស៊ូវគ្រីស្ទតែមួយអង្គគត់ដែលព្រះអង្គហ៊ានលះបង់ព្រះជន្មរបស់ព្រះអង្គផ្ទាល់លះបង់នូវអ្វីអ្វីគ្រប់យ៉ាងរបស់ព្រះអង្គសូម្បីតែព្រះរាជរបស់ព្រះអង្គនគររបស់ព្រះអង្គដើម្បីអ្នកណាគឺដើម្បីជាប្រជោជន៍ដល់មនុស្សដែលជាខ្មាំងសត្រូវរបស់ព្រះអង្គហេតុអីនៅក្នុងព្រះគម្ពីររ៉ូមចំពោះ5ខទី10បានចែងថាបាត់កាលយើងជាខ្មាំងសត្រូវបើយើងបានជាមិត្តនឹងព្រះវិញទៅហើយដោយសារព្រះរាជបុត្រាទ្រង់សុគតដូច្នេះដែលយើងបានជាមិត្តហើយនោះប្រកាសជាយើងនឹងបានសង្គ្រោះជាមិនខានលើសទៅទៀតដោយទ្រង់មានព្រះជន្មរស់ឡើងវិញបុត្រកំពីបានប្រាប់ថាដើមឡើយយើងជាខ្មាំងសត្រូវរបស់ព្រះហើយអ្នកណាមកសុគតសម្រាប់យើងគឺជាព្រះអម្ចាស់ព្រះយេស៊ូវ
បានជាសំណួរសួរថាហេតុអ្វីបានជាព្រះអង្គចាំបាច់លះប្រជញ្ញរបស់ព្រះអង្គព្រះអង្គពលីទាំងអស់នេះដើម្បីយើងទាំងអស់គ្នាដែលជាខ្មាំងសត្រូវរបស់ព្រះអង្គតើអស់លោកអ្នកបងប្អូននឹកចាំពីមុនថាយើងគឺជាទាសកររបស់អំពើបាបដែរឬអត់តើយើងបានត្រឡប់មកក្នុងសេរីភាពរួចផុតពីចំណងនៃទាសភាពមកក្នុងសេរីភាពជីវិតដែលមានសេរីភាពតាមរយៈអ្វីគឺតាមរយៈការលះបង់របស់ព្រះអម្ចាស់ព្រះយេស៊ូវនៅលើឈើឆ្កាងតើគំរូនៃការលះបង់របស់ព្រះយេស៊ូវជាការពិតមានបុគ្គលខ្លះមិនដឹងឬក៏មិនអោយតម្លៃទៅលើការលះបង់វីរភាពនៃការលះបង់របស់ឪពុកម្ដាយខ្លួនឡើយហើយប្រជាជនខ្មែររបស់ផងយើងហៅបុគ្គលទាំងអស់នោះថាជាបុគ្គលដែលមិនសូវជាមានកំណើតយ៉ាងណាមិញយើងជាគ្រីស្ទបរិសុទ្ធប្រសិនបើការលះបង់ឬគំរូនៃការលះបង់របស់ព្រះយេស៊ូវនៅលើឈើឆ្កាងគ្មានអតិពលលើជីវិតរបស់ផងអ្នកនោះនោះមានន័យថាដំណឹងល្អនៃឈើឆ្កាងនៅឆ្ងាយពីបុគ្គលនោះខ្លាំងណាស់បើទោះបីជាបុគ្គលនោះនិយាយថាគេគឺជាអ្នកដែលជឿទៅលើព្រះអម្ចាស់ព្រះយេស៊ូវក៏ប៉ុន្តែដំណឹងល្អនៃព្រះអម្ចាស់ព្រះយេស៊ូវអត់មានអំណាចនៅលើជីវិតរបស់ផងគេទេពីព្រោះគេមិនបានមើលឃើញអំពីតម្លៃឬក៏វីរភាពនៃការលះបង់របស់ព្រះអម្ចាស់ព្រះយេស៊ូវឡើយខ្ញុំនិយាយដូច្នេះមានន័យថាការលះបង់របស់ព្រះអម្ចាស់ព្រះយេស៊ូវអត់មានអំណាចដើម្បីនឹងបំផ្លាស់បំប្រែចិត្តរបស់ផងគេហើយនឹងគំនិតរបស់ផងគេសោះគ្មានការស្ដាប់បង្គាប់ព្រះណាមួយដែលមិនតម្រូវឲ្យមានការលះបង់នោះឡើយដូច្នេះហេតុអ្វីបានជាយើងត្រូវស្ដាប់បង្គាប់ព្រះបើមានការមួយដែលអ្នកចង់សូមពីព្រះសម្រាប់ជីវិតរបស់អស់លោកអ្នកបងប្អូននៅពេលនេះតើការនោះគួរជាអ្វីសម្រាប់ខ្ញុំការមួយដែលយើងសូមពីព្រះដែលសំខាន់បំផុតក្នុងនាមជាគ្រីស្ទបរិស័ទនោះគឺជាការស្ដាប់បង្គាប់តាមបំណងប្រហាតីរបស់ព្រះជាម្ចាស់មិនមែនសូមឲ្យព្រះធ្វើអ្វីមួយសម្រាប់បំពេញចំណងខាងឯសាច់ឈាមរបស់ផងយើងនោះឡើយបានជាការស្ដាប់បង្គាប់ដែលកើតចេញពីជំនឿវាខុសអំពីការស្ដាប់បង្គាប់ដែលកើតចេញអំពីសេចក្តីភ័យខ្លាចខ្ញុំលើកឧទាហរណ៍មួយពេលខ្លះយើងធ្វើដំណើរយើងធ្វើដំណើរទៅឆ្ងាយយើងអធិស្ឋានសូមឲ្យព្រះអង្គការពារឲ្យមានសុវត្ថិភាពក៏ប៉ុន្តែសំណួរសុខទៅហេតុអីបានយើងអធិដ្ឋានពីព្រោះពេលខ្លះយើងមានសេចក្តីភ័យខ្លាចយើងភ័យខ្លាចថានៅពេលដែលយើងមិនអធិដ្ឋានទៅព្រះអង្គមិនបានការពារយើងយើងឃើញទេនេះមិនមែនជាជំនឿទេក៏ប៉ុន្តែវាគឺជាទង្វើដែលបង្ហាញអំពីភាពភ័យខ្លាចរបស់ផងយើងវិញប្រសិនបើយើងថ្វាយដង្វាយដោយគិតថាប្រសិនបើខ្ញុំមិនថ្វាយនោះខ្លាចព្រះដកព្រះពរចេញពីជីវិតរបស់ផងយើងនោះមិនមែនជាការថ្វាយដែលស្ដាប់មកគប់ឡើយពីព្រោះអ្នកថ្វាយដោយសេចក្តីភ័យខ្លាចវិញអស់លោកអ្នកបងប្អូនធ្វើបន្ទាល់ឬក៏ផ្សាយដំណឹងល្អពីព្រះយេស៊ូវប្រសិនបើយើងផ្សាយដំណឹងល្អដោយព្រោះតែថានេះគឺជាព្រះរាជបញ្ជាគឺជាបង្គាប់ដែលយើងត្រូវតែផ្សាយដំណឹងល្អ
ប្រសិនបើយើងមិនផ្សាយដំណឹងល្អទេនោះព្រះអង្គមិនសប្បុរសទេនឹងយើងហើយក៏វាមិនបានបង្ហាញគំរូដែលថាយើងគឺជាមនុស្សស្មោះត្រង់នោះមិនមែនគឺជារូបភាពនៃការផ្សាយដំណឹងល្អនោះទេនោះមិនមែនគឺជារឿងដែលជំរុញឲ្យយើងផ្សាយដំណឹងល្អនៅក្នុងរូបភាពត្រឹមត្រូវទេជាការពិតយើងត្រូវអធិស្ឋានយើងត្រូវថ្វាយដង្វាយហើយយើងត្រូវការផ្សាយដំណឹងល្អក៏ប៉ុន្តែអ្វីដែលជំរុញឲ្យយើងធ្វើការទាំងអស់នោះគឺជាការដែលស្ដាប់បង្គាប់ដោយជំនឿគឺដោយសារតែអំណាចនៃដំណឹងល្អរបស់ជ្រើយឆ្កាងអំណឹងល្អនៃព្រះអម្ចាស់ព្រះយេស៊ូវបំផ្លាស់បំប្រែជីវិតរបស់ផងយើងហើយដោយសារតែយើងបានទទួលនូវការផ្លាស់ប្រែទើបយើងដឹងថាយើងមានជំនឿហើយយើងធ្វើដោយជំនឿព្រះអង្គទ្រង់ដឹកនាំយើងឲ្យយើងធ្វើតាមរបៀបនេះមិនជាតាមរយៈព្រះយេស៊ូវគ្រីស្ទយើងទទួលបាននៅសេចក្តីស្រឡាញ់ដ៏ពោពេញមកពីព្រះដែលពីមុនយើងមិនដែលដឹងហើយយើងមិនដែលឃើញជាសេចក្តីស្រឡាញ់ដែលយើងមិនដែលមើលឃើញតាមរយៈប្រវត្តិសាស្ត្រនៃមនុស្សជាតិហើយជាពិសេសនៅក្នុងគំរូរបស់នាងស៊ីប្រាហើយនឹងពូអាយើងឃើញថាព្រះទ្រង់បានប្រើមនុស្សដែលសង្គមមិនឲ្យតម្លៃយើងដឹងថានៅក្នុងវប្បធម៌របស់អេស៊ីបនៅក្នុងសម័យនោះស្ត្រីអត់មានតម្លៃទេយើងឃើញស្ដេចផារ៉ោនបានបង្គាប់ឲ្យសម្លាប់មនុស្សប្រុសទាំងអស់កូនប្រុសទាំងអស់ក៏ប៉ុន្តែកូនស្រីអនុញ្ញាតឲ្យទុកបានពីព្រោះមិនមែនជាបុគ្គលដែលនាំនឹងការភ័យខ្លាចដល់ប្រទេសអេស៊ីបនោះឡើយបានជាទោះបីជាស្ថិតនៅក្នុងកលតិសៈនឹងក៏ដោយស្ថានភាពនឹងក៏ដោយវប្បធម៌នឹងក៏ដោយតែព្រះទ្រង់ប្រើពួកគាត់ទាំងអស់គ្នាដើម្បីឲ្យមានចំណែកនៅក្នុងផែនការនៃការជាងមកប្រសូតរបស់ព្រះអង្គម្ចាស់នៃយើងគឺជាព្រះយេស៊ូវដែលជាព្រះអង្គសង្គ្រោះហើយរហូតដល់មានចំណែកអ្នកដែលមានចំណែកនៅក្នុងការដែលទទួលព្រះអង្គសង្គ្រោះមកទុំនៅក្នុងមកគង់នៅក្នុងផ្ទៃគឺនាងម៉ារីហើយនឹងស្ត្រីដទៃទៀតដែលមានចំណែករហូតទៅដល់ឃើញចូលទៅក្នុងភ្នោនៅពេលដែលព្រះយេស៊ូវទ្រង់រស់ពីសកលឡើងវិញយើងឃើញថាព្រះអង្គទ្រង់ប្រើមនុស្សទាំងអស់នោះស្ត្រីទាំងអស់នោះចូលរួមចំណែកនៅក្នុងដំណឹងល្អរហូតដល់ពួកជំនុំរបស់ព្រះអង្គកើតឡើងស្ត្រីក៏នៅតែមានចំណែកយ៉ាងសំខាន់នៅក្នុងការដែលចាប់ផ្ដើមពួកជំនុំនៅក្នុងការដែលបម្រើនៅក្នុងពួកជំនុំដែរយើងដឹងថាព្រះអនុញ្ញាតឲ្យអស់លោកអ្នកបងប្អូនមានចំណែកនៅក្នុងដំណឹងល្អនេះគឺជាសេចក្តីពិតក៏ប៉ុន្តែសួរថាតើយើងមានចំណែកនៅក្នុងដំណឹងល្អនៅក្នុងសម័យនេះតាមរបៀបណាអស់លោកអ្នកបងប្អូនអាចដឹងដោយផ្ទាល់ជាមួយនឹងព្រះដែលព្រះអង្គទ្រង់ហៅអស់លោកអ្នកបងប្អូនអស់លោកអ្នកដឹងហើយថាផ្លូវនៃការស្ដាប់បង្គាប់ព្រះមិនសូវស្រួលដល់ឆ្អឹងរបស់ផងយើងទេក៏ប៉ុន្តែសំណួរសួរថាហេតុអ្វីបានជាយើងចាំបាច់ទៅស្ដាប់បង្គាប់ព្រះចម្លើយគឺដោយព្រោះព្រះគ្រីស្ទទ្រង់ជាគំរូនៃការស្ដាប់បង្គាប់ព្រះគ្រីស្ទនាំឲ្យខ្ញុំស្ដាប់បង្គាប់មិនមែនដើម្បីស្ដាប់បង្គាប់ប្រចោចរបស់ផងខ្ញុំក៏ប៉ុន្តែគំរូរបស់ព្រះម្ចាស់ព្រះយេស៊ូវស្ដាប់បង្គាប់ដើម្បីប្រចោចដល់អ្នកដទៃវិញមិនមែនដើម្បីជាសេរីល្អបានមកខ្លួនរបស់ផងខ្ញុំក៏ប៉ុន្តែដើម្បីថ្វាយលទ្ធផលដល់ព្រះជាម្ចាស់បានជានៅក្នុងស្ថានភាពទុកលំបាកចូលអស់លោកអ្នកបងប្អូនបានជាមនុស្សដែលកោតខ្លាចព្រះក្រាញ់នលជាមួយនឹងទុកលំបាក
ដោយសេចក្តីជំនឿដែលអស់លោកអ្នកបងប្អូនមានខ្ញុំនឹងថាអស់លោកអ្នកបងប្អូនខ្លះខ្សោយភ័យខ្លាចអ្នកខ្លះគិតថាខ្ញុំមិនអាចធ្វើបានក៏ប៉ុន្តែតាមរយៈគំរូរបស់ស៊ីប្រាហើយនឹងពូអាយើងឃើញថាដោយព្រោះតែសេចក្តីជំនឿរបស់ពួកគាត់នោះព្រះទ្រង់លើកឈ្មោះរបស់ផងពួកគាត់ឡើងខ្ពស់ជាងឈ្មោះរបស់ស្ដេចផារ៉ោនទៅទៀតខ្ញុំបានជម្រាបពីខាងដើមនៅពេលដែលអស់លោកអ្នកបងប្អូនប្រឈមមុខជាមួយនឹងទុក្ខលំបាកអស់លោកអ្នកបងប្អូនមានអារម្មណ៍តប់ប្រមល់អស់លោកអ្នកបងប្អូនមានសេចក្តីភ័យខ្លាចក៏ប៉ុន្តែអស់លោកអ្នកបងប្អូនត្រូវចាំថាព្រះយេស៊ូវជាព្រះម្ចាស់នៃយើងទ្រង់ក៏បានប្រឈមមុខជាមួយនឹងអារម្មណ៍យ៉ាងដូច្នោះដែរគឺព្រះអង្គប្រឈមមុខជាមួយនឹងសេចក្តីតប់ប្រមល់រហូតដល់ស្រក់ឈាមនៅក្នុងសួនច្បារកេតសេម៉ានីក៏ប៉ុន្តែព្រះយេស៊ូវទ្រង់បានជ្រើសរើសនៅក្នុងការដែលស្ដាប់បង្គាប់ព្រះអង្គអធិដ្ឋានសូមឲ្យគ្រប់យ៉ាងបានសម្រេចតាមបំណងប្រហាតីរបស់ព្រះវរបិតាមិនមែនតាមប្រហាតីរបស់ព្រះអង្គឡើយបានជាព្រះគម្ពីរសុភាសិតជំពូកទី3ខទី5ដល់ខទី8បានចែងថាចូលទីពឹងដល់ព្រះយេហូវ៉ាឲ្យអស់អំពីចិត្តកុំឲ្យពឹងផ្អែកលើយោបល់របស់ខ្លួនឡើយត្រូវឲ្យទទួលស្គាល់ត្រង់នៅគ្រប់ទាំងផ្លូវរបស់ឯចុះនោះត្រង់នឹងតម្រង់អស់ទាំងច្រកផ្លូវច្រករបស់ឯងកុំឲ្យមើលខ្លួនថាមានប្រាជ្ញាឡើយចូលកោតខ្លាចដល់ព្រះយេហូវ៉ាវិញហើយជិះចេញពីសេចក្តីអាក្រក់ទៅនោះនឹងបានជាសេចក្តីសុខស្រួលដល់សរសៃឯងហើយជាធាតសើមដល់ឆ្អឹងឯងនេះគឺជាព្រះបន្ទូលរបស់ព្រះព្រះគម្ពីរនិខមរៀងជំពូកទី1ខទី15រហូតដល់ខទី22រួចស្ដេចស្រុកអេស៊ីបទ្រង់ក៏បង្គាប់ដល់ពួកឈ្មោះសាហេប្រឺដែលមួយឈ្មោះនាងស៊ីប្រាហើយមួយទៀតឈ្មោះនាងពូអាថាកាលណានាងទៅកាន់ពោះនៃពួកស្រីសាហេប្រឺដែលសម្រាលកូននោះក្នុងកាលដែលគេកំពុងតែសម្រាលបើជាកូនប្រុសចូលសម្លាប់វាទៅតែបើសិនជាស្រីនោះត្រូវទុកឲ្យរស់នៅចុះប៉ុន្តែឈ្មោះទាំងនោះជាអ្នកកោតខ្លាចដល់ព្រះគេមិនបានធ្វើតាមបង្គាប់នៃស្ដេចស្រុកអេស៊ីបនោះឡើយគឺបានទុកកូនប្រុសឲ្យរស់នៅវិញឯស្ដេចស្រុកអេស៊ីបក៏ហៅឈ្មោះទាំងនោះមកសួរថាហេតុអ្វីបានជាធ្វើយ៉ាងដូច្នេះគឺដែលទុកកូនប្រុសឲ្យរស់នៅនេះឈ្មោះទូលឆ្លើយទៅផារ៉ោនថាគឺពីព្រោះសាហេប្រឺស្ត្រីសាហេប្រឺមិនមែនដូចជាស្រីសាអេស៊ីបទេគេរហ័សណាស់បាត់ឈ្មោះមិនតន់ទាំងមកដល់ផងនោះគេបានសម្រាលរួចជាមុនទៅហើយដូច្នេះព្រះទ្រង់ក៏ប្រទានពរដល់ឈ្មោះទាំងនោះឯពួកជនជាតិអ៊ីស្រាអែលគេកាន់តែចម្រើនជាច្រើនឡើងត្រឡប់ទៅជាមានកម្លាំងគ្រប់ចម្ពុះហើយដោយព្រោះពួកឈ្មោះនោះបានជាសេចក្តីដោយពួកឈ្មោះនោះមានសេចក្តីកោតខ្លាចដល់ព្រះបានជាទ្រង់ចម្រើនពូជឲ្យគេនោះផារ៉ោនទ្រង់បង្គាប់ដល់បណ្ដារាជថាអស់ទាំងកូនប្រុសដែលកើតមកនោះត្រូវបោះចោលទៅក្នុងទន្លេវិញឯកូនស្រីទាំងប៉ុន្មានត្រូវទុកឲ្យរស់នៅវិញ